Alo, alo. ខ្ញុំកាលណាពេកចង់ប្រាប់ថាខ្ញុំនៅកន្លោះទេតែកន្លោះខ្ញុំកន្លោះមានចិត្តអត់ជឿទេកន្លោះបងមានចិត្តអណិតក្រមុំសើកែកន្លងបងមានចិត្តអណិតក្រមុំសើកែចង់មានគូនឹងគេដែរតែគ្មានអ្នកណាចូលស្ដីកន្លងបងចូលចិត្តប្រាប់នាងថាកុំអោយភ័យកន្លងបងចូលចិត្តប្រាប់នាងថាកុំអោយភ័យប្រុសប្រុសនៅពេញផែនដីព្រោះអីនាងមិនបន្តដល់គូប្រុសប្រុសនៅពេញផែនដីព្រោះអីនាងមិនបន្តដល់កន្លោះបងមានចិត្តអណិតមេម៉ាយកំព្រាកន្លងបងមានចិត្តអណិតមេម៉ាយកំព្រាដល់ពេលដែលរស់អត់គ្នារងាអោបណោយរោអ៊ូកន្លងបងចេះយកចិត្តមិនចាំឲ្យខាតពេលយូរកន្លងបងចេះយកចិត្តមិនចាំឲ្យខាតពេលយូរឲ្យអ្នកមេម៉ាយលេងមុខជូរព្រោះអីបានគ្នាទៀងកាឲ្យអ្នកមេម៉ាយលេងមុខជូរព្រោះអីបានគ្នាទៀងកាកន្លងបងមានចិត្តអណិតដល់ឪម៉ែកន្លងបងមានចិត្តអណិតដល់ឪម៉ែការងារជួរស់ដីស្រែមិនដែលនឹងឲ្យលោកព្រួយគ្រប់គ្នាពេញចិត្តអណិតតែកំឡោះមួយគ្រប់គ្នាពេញចិត្តអណិតតែកំឡោះមួយកំឡោះដេកអោបតែភួយនៅខ្លួនមួយចិត្តកំព្រីកន្លងដេកអោបតែភួយនៅខ្លួនមួយចិត្តកំព្រីកន្លងបងមានចិត្តអណិតក្រមុំក្មេងក្មេងកន្លងបងមានចិត្តអណិតក្រមុំក្មេងក្មេងក្រមុំអត់មានអីលេងបងដឹងថាអូនចង់មានគ្នាកន្លងបងមានស្នេហ៍ពិតកន្លងចេះគិតគ្រប់វេលាកន្លងបងមានស្នេហ៍ពិតកន្លងចេះគិតគ្រប់វេលាបើអូនចង់មានគ្នាគ្នាណែណែណែចាំកន្លងបងជួយអុយកន្លងបងជួយជួយមកចៅអុយភ័យអ่ะអូនកុំព្រួយកុំភ័យកន្លងបងចាំជួយសូមអូនកុំព្រួយកុំភ័យកន្លងជួយអស់ជើងដៃមិនអើស្រីលំបានកន្លងដូចបងមានតែមួយកន្លងប្រឹងជួយគ្នាសម្រាកន្លងដូចបងមានតែមួយកន្លងប្រឹងជួយគ្នាសម្រាបើអូនមិនជឿអាសាមិនអើពិបាកទេបើបើអូនមិនជឿអាសាមិនអើពិបាកទេបើកន្លងបងកន្លងពិតក្លោកមានចិត្តធូតធរក្លងបងក្លោកពិនក្លោកមានចិត្តធូតធរក្លោកជួយមិនឲ្យស្រែកងោមិនឲ្យអូនឈឺចាប់បើអូនបែបតៃក្លោកឲ្យម៉ែចុះស្ដីឆាប់បើអូនបែបតៃក្លោកឲ្យម៉ែចុះស្ដីឆាប់យើងនឹងរស់រានប្រញាប់ឆាប់ឆាប់រៀបការនឹងគ្នាយើងនឹងរស់រានប្រញាប់ឆាប់ឆាប់រៀបការនឹងគ្នាជួយ